មានទេពើដឹងប៉ូលីចាប់អីលើដៃកុំសើរលៀងខ្លាំងពេកអត់ស្គាល់ពីផងហ៊ីងមកសំលេងបែកនេះបែកបែកឬកាលានពេកឬទេណែធំធំសំឡឹងណែស្រីនឹងចិត្តគិតអីប្រាប់ភ្លាមមើលនោះមើលណែឡើងលលៀមមកឃើញស្រីវាយចាញ់ឈាមទាំងថ្ងៃទេកុំចេះតែហ៊ានមានមេมันเคลื่อน